ខួបកំណើតឆ្នាំនេះខុសពីរាល់ដងកញ្ញារឿនណាត្រូវបានមិត្តភ័ក្តិនាំទៅធ្វើខួបកំណើតដល់ប្រទេសម៉ាឡេស៊ីតើត្រឡប់មកពីប្រទេសហ្វីលីពីនក្នុងកម្មវិធីសម្ពោធរឿងរបស់ខ្លួនមិនបានប៉ុន្មានថ្ងៃផងស្រាប់តែថ្មីៗនេះកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2018កញ្ញារឿនណាតត្រូវបានបរិសឯក Mr. Friendship International 2023លោកលាវវិញហ៊ូនាំទៅធ្វើខួបកំណើតដល់ប្រទេសម៉ាឡេស៊ីស្ថិតនៅក្នុងការអបអរខួបកំណើតបែបរ៉ូមែនទិកស្វីតស្វីតរបស់គូសង្សារមួយគូនេះត្រស្អាតលាវវិញហ៊ូបានធ្វើជាការបង្ហោះរបស់កញ្ញារឿនណាតដោយភ្ជាប់ជាមួយសំណេរដល់ផ្អែមល្ហែមជាងទឹកឃ្មុំថាសម្រាប់ទីក្រុងកូឡាឡាំពួរខ្ញុំរ៉េតឲ្យ10លើ10ប៉ុន្តែសម្រាប់ហាន់នីរបស់ខ្ញុំវិញគឺអស់លេខដាក់តែម្ដងទន្ទឹមនឹងភាពផ្អែមល្ហែមដែលលោកលាវវិញហួរបានផ្ដល់ឲ្យកញ្ញារឿនណាតនាថ្ងៃខួបកំណើតនេះក៏មានការជូនពរជាច្រើនពីបណ្ដាអ្នកគាំទ្ររបស់ខ្លួនផងដែរត្បិតថាអ្នកទាំងពីរទើបតែស្វែងយល់ចិត្តគ្នាក៏ពិតមែនប៉ុន្តែជារឿយរឿយគូស្នេហ៍មួយគូនេះតែងតែបង្ហាញភាពល្អងល្អិនស្អិតរមួតដោយស្កតតាំងម៉ែអញ្ចឹងនិងមិនដែលបង្ហាញអារម្មណ៍អាក់អន់ស្រពន់ចិត្តនឹងគ្នាឬមានភាពល្អកកជាមួយគ្នានោះឡើយពីនាងខ្ញុំចន្ទ្រា TV5 Online News